ជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកានគេហទំព័រ english.com ថ្ងៃនេះខ្ញុំចង់ចែករំលែកជាមួយអ្នកទាំងអស់គ្នានៅមេរៀនវេយ្យាករណ៍មួយដែលនិយាយអំពី modal verbs ផ្ដោតទៅលើកម្រិត assumptions ហើយផ្ដោតទៅលើពាក្យមួយចំនួនដែលមានដូចជា may might must have got ហើយជាមួយនឹង can't មេរៀននេះគឺនិយាយអំពី assumption ហើយ assumption បើសិនជាយើងមកប្រើជាភាសាខ្មែរមានន័យថាការសន្និដ្ឋានឬក៏ការទស្សន៍ទាយអ្នកទាំងអស់គ្នាដឹងហើយការទស្សន៍ទាយវាមិនដែលត្រូវ 100% នោះទេប៉ុន្តែវាអាចក្បែរត្រូវបានច្រើនឬក៏ក្បែរត្រូវបានទាបអញ្ចឹងហើយនៅទីនេះខ្ញុំមានជាតារាងទូមួយដែលអាចជួយអ្នកទាំងអស់គ្នាចំណាំបានថាពេលណាដែលអ្នកទាំងអស់គ្នាត្រូវប្រាប់ពីមួយណាអញ្ចឹងបើសិនជាការទស្សន៍ទាយរបស់អ្នកទាំងអស់គ្នាមានជឿជាក់ថាវានឹងអាចប៉ិតអាចប៉ិតបានខ្លួនអ្នកទាំងអស់គ្នាអាចប្រាប់ mass សម្រាប់នៃ positiveអ្នកទាំងអស់គ្នាបន្តមកអាចប្រើ have got to បើទៀងជានឹងអ្នកទាំងអស់គ្នាប្រើ may បើទៀងជានឹងទៀតអ្នកទាំងអស់គ្នាប្រើ might ឬក៏ប្រើ could សម្រាប់ negative វិញបើអ្នកទាំងអស់គ្នាប្រកបថាប្រកបដោយជឿជាក់ខ្លួនថាវាមិនអាចកើតឡើងទៅរួចអ្នកទាំងអស់គ្នាអាចប្រើ can't អាចប្រើ could not បន្តពីនឹងអ្នកទាំងអស់គ្នាអាចប្រើ must not ហើយបន្តមកអាចប្រើ may not ឬក៏ might notនៅទីនេះខ្ញុំមានឧទាហរណ៍ខ្លះៗដែលអាចជួយអ្នកទាំងអស់គ្នាចូលកាន់តែច្បាស់អំពី assumptions អ្នកទាំងអស់គ្នាមានឧទាហរណ៍ទី1 Angkor Wat must attract a lot of tourists នេះគឺជា assumption មួយដែលខ្ញុំ make ចំពោះ Angkor Wat ពីព្រោះថា Angkor Wat គឺជាអ្វីដែលទទួលស្គាល់ថាជាអច្ឆរិយវត្ថុទៅលើពិភពលោកអញ្ចឹងហើយការទស្សន៍ទាយរបស់ខ្ញុំការសន្និដ្ឋានរបស់ខ្ញុំជឿថាអង្គរវត្តអាចទាក់ទាញភ្ញៀវទេសចរបានច្រើនហើយខ្ញុំប្រាប់ mass ដោយសារខ្ញុំចង់បញ្ជាក់ថា assumption របស់ខ្ញុំនឹងខ្ពស់ខ្ញុំមានជំនឿទុកចិត្តចំពោះ assumption របស់ខ្ញុំច្រើនសម្រាប់ករណីទី2ឧទាហរណ៍ទី2 Some may understand Chinese ឧទាហរណ៍ខ្ញុំទៅជួបនរណាម្នាក់គេចង់ជួបមនុស្សដែលចេះភាសាចិនចឹងខ្ញុំនឹកឃើញថាសក់ក្លបវិញចឹងចឹងសក់ប្រកាជាយល់អំពីភាសាចិនហ្នឹងចឹងខ្ញុំប្រាប់ពីប្រហែលពីព្រោះថាខ្ញុំអត់សូវច្បាស់ប៉ុណ្ណាទេមានន័យថាពាក់កណ្ដាលអាចមានឬក៏អាចអត់ assumption ហ្នឹងអាចត្រូវឬក៏អាចខុសករណីទី3ខ្ញុំប្រាប់ពី can't can't អ្នកទាំងអស់គ្នាដឹងហើយវាគឺជា assumption មួយដែលខ្ពស់ដែរប៉ុន្តែនៅខាង negative មានន័យថាវាមិនអាចទៅរួចទេឧទាហរណ៍ he say can't be sick becauseHe sells goes to work. បាក់គេជឿគេអាចទៅធ្វើការបានទេអញ្ចឹងគាត់ធ្វើទៅធ្វើការអញ្ចឹងគាត់អត់ឈឺការទេសម្រាប់ករណីទី4 This must not be your car you can't afford it. សម្រាប់ទីហោមិត្តភក្តិយើងនាំយើងទៅមើលឡាន Mercedes មួយហើយគាត់អត់មានលុយទេហើយគាត់ថាឡានហ្នឹងឡានគាត់អញ្ចឹងយើងធ្វើ assumption មួយដោយប្រាប់ពី must not មានអ្នកពូហើយយើងចង់បញ្ជាក់ថាវាអាចទៅរួចទេនៅទីនេះយើងមានឧទាហរណ៍បន្ថែមទៀតប៉ុន្តែឧទាហរណ៍នេះផ្ដោតទៅលើពាក្យ have to ឬក៏ have got to បានកាលនេះអ្នកនាំនេះចង់ថែមពាក្យ got ទៀតប្រហែលដែរនៅទីនេះខ្ញុំមានឧទាហរណ៍ពីរដែលទី1 positive ហើយមួយទៀត negative ខ្ញុំចង់បញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាថា have to បើសិនជាយើងប្រើជា assumption នៅក្នុង positive assumption របស់យើងគឺមានកម្រិត positivity នឹងខ្ពស់ប៉ុន្តែបើសិនជាយើងប្រាប់ជា negative វិញគឺគេអត់យល់ប្រាប់ទេពីព្រោះថាពាក្យ have to នៅក្នុង assumption ពេលគេប្រាប់ negative ចឹងអត់បានទេបើសិនអត្ថន័យនេះមានន័យថា choice គឺមិនមែនមានន័យថាជា assumption ទេមានន័យថាមនុស្សនឹងមាន choice មានក៏បានអត់ក៏បានអញ្ចឹងបើសិនជាអ្នកគេចង់ធ្វើ assumption ដែលប្រាប់ពាក្យ have to នៅក្នុង negative អ្នកគាត់មានអាចប្រាប់បានទេអ្នកមានត្រូវជំនួសដល់ពាក្យ can't វិញcan't ឬក៏ couldn't ពីព្រោះ B នឹងបានយល់ពី assumption ខ្ពស់នៅក្នុង negative នៅពេលដែលយើងចង់ប្រើ assumption នៅក្នុងប្រយោគសំណួរគេឲ្យយើងប្រើប្រាស់ពាក្យ could ពាក្យ might ពាក្យ must ពាក្យ have got to ឬក៏ពាក្យ may គេអត់ស្អាតប្រើប្រាស់នៅក្នុង assumptions នោះទេគេចង់យើងប្រើប្រាស់ could វិញអញ្ចឹងក្នុងឧទាហរណ៍នេះអ្នកទាំងអស់គ្នាអាចមើលបាន someone is at the door could it be so អញ្ចឹងគេប្រើ could នៅក្នុងទម្រង់ question ប៉ុន្តែដល់ពេលគេឆ្លើយសំណួរចំពោះពាក្យ could សំណួរ could វិញគេអាចឆ្លើយដោយប្រើប្រាស់អីក៏បានដែរបើសិនគេច្បាស់នៅចម្លើយរបស់គេអាចប្រើ must បើសិនគេមិនសូវច្បាស់ទេគេអាចប្រើ could ឬ can ឯតាមដែលយើងដឹងទៅសម្រាប់សំណួរទី2នេះដូចគ្នា
Could my parents know my girlfriend? ฉันยุ่งกับคนแต่ทุกการตัวที่ทุกการสารบัตรหายไปยุ่งตัวที่แต่ปราชิสมโนบายนี้ยุ่งแต่ปราบิคูแต่สารนี้มีเชียร์ฉบับมันน้อง grammar และแต่ตรงมี assumption นั้นชี้จงมุ่งจ้องนี้ percent ที่นักท่องเที่ยวมีปัญหาของการศึกษาภาษาเลยแต่ท่องเที่ยวอาจจะแม้กระทั่งมารุกยืมบ้านตามอย่างอีเมล address livinate@gmail.com สมัครคุณ